ព្រះនិព្វានមិនមែនទុក្ខសច្ចមិនមែនសមុទ័យសច្ចមិនមែនមគ្គសច្ចមិនមែនសច្ចវិមុតព្រះនិព្វានជានិរោធសច្ចគឺជាផលរបស់អរិយមគ្គជាអារម្មណ៍នៃមគ្គញាណទាំង4និរោធសច្ចគឺការរលត់សច្ចៈ2ខាងដើមបានដល់ទុក្ខសច្ចនិងសមុទ័យសច្ចឧបាយឲ្យរលត់ទុក្ខគឺមគ្គសច្ចនិរោធសច្ចជាអារម្មណ៍នៃគោតភូញាណបានទាំងអស់ទាំងដែលអរិយមគ្គមិនតានកើតព្រោះនិរោធសច្ចមិនមែនជាផលកើតប៉ុន្តែគឺជាផលសម្រេចទោះបីមិនមាននៅវត្ថុអ្វីដែលអ្នកដតីមានក៏ដោយគឺមិនមែនបានន័យថាជីវិតយើងត្រូវតែប្រះចាកនៅសេចក្តីសោកនោះឡើយសម្បត្តិជារបស់មនុស្សណាផងសេចក្តីត្រេកអរក្នុងទេវលោកណាផងសម្បត្តិគឺព្រះនិព្វានណាផងសម្បត្តិទាំងអស់រមែងបានដោយកំណប់បំណោះព្រះនិព្វានត្រូវតែជាសម្បត្តិនៃអ្នកសម្រេចព្រោះព្រះនិព្វានជានិរោធសច្ចការរលត់ភពគឺជាព្រះនិព្វានបៃតងលេខ31ទំព័រ259អត្ថកថាព្រះនិព្វានគឺការរលត់ខន្ធ5កុំយល់ខុសថាព្រះនិព្វានក្រៅអំពីនិរោធសច្ចបុគ្គលមិនមានសេចក្តីជាប់ជំពាក់ក្នុងអនាគតមិនមានសោកសៅតាមអាល័យចំពោះអតីតជាអ្នកឃើញស្ងាត់សូន្យក្នុងវត្តៈក្នុងភាសៈទាំងឡាយបុគ្គលនោះពួកទិដ្ឋិយល់ខុសនាំទៅមិនបានឡើយមនុស្សទេវតាអ្នកមានអ្នកក្រណាក៏ដោយគឺត្រឹមតែវិថីចិត្តដឹងអារម្មណ៍ប៉ុណ្ណោះសូន្យចាអត្តាអ្នកបានឃើញដូច្នេះគឺវិវេកទេសីផាសេសុអ្វីៗក្នុងលោកនេះដែលមិនដូចចិត្តយើងគឺមិនបានមកធ្វើអ្វីឲ្យយើងកើតទុក្ខឡើយការដែលយើងចង់ឲ្យអ្វីនោះដូចចិត្តយើងចង់ឯណេះទេតើដែលធ្វើឲ្យយើងកើតទុក្ខមិនមានអ្នកណាស្រឡាញ់យើងតើមានបញ្ហាអ្វីទៅព្រោះបញ្ហានៅត្រង់យើងចង់ឲ្យអ្នកដតីមកស្រឡាញ់មករាប់អានមកចូលចិត្តជ្រះថ្លាតាមសភាពនៃតណ្ហាដែលស្ទុះទៅនឹងឯងយើងតែងនឹកស្លុតចិត្តព្រោះមានមនុស្សស្លាប់ច្រើនក្នុងឧបទ្ទវហេតុអ្វីមួយឬស្លាប់ដោយសង្គ្រាមលោកឬក៏ដោយរោគរាតត្បាតនានាតែយើងបានជាភ្លេចថាយើងត្រូវស្លាប់ទាំងអស់គ្នាការរស់នៅរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់ជាទីបំផុតសត្វកើតមកហើយតែងស្លាប់ដូច្នេះត្រូវធ្វើកុសលឲ្យបានច្រើនអប់រំចិត្តកុំគិតប្រជែងនឹងអ្នកណាចូលតាំងចិត្តស្ដាប់ដោយសេចក្តីគោរពព្រោះព្រះដ៏មានប្រភាកទ្រង់ប្រកបដោយសម្បត្តិគឺ1បាយោគសម្បត្តិគឺសម្បត្តិប្រយោគក្នុងពុទ្ធកិច្ច2យោនិសោមនសិការសម្បត្តិសម្បត្តិយោនិសោ3ខុសៈសម្បត្តិសម្បត្តិព្រះវាចាសំលេងពីរោះ4អត្តសម្មាបនិធិសម្បត្តិតំកល់ខ្លួនដោយប្រប្រី5សប្បរិសោបនិស្សយសម្បត្តិឧបនិស្ស័យសប្បុរស6សមាធិសម្បត្តិ7បញ្ញាសម្បត្តិ8ហេតុសម្បត្តិចូលតាំងចិត្តស្ដាប់ដោយសេចក្តីគោរពព្រះអត្ថកថារតនសូត្រព្រោះថាអ្នកទាំងឡាយមកមានបំណងនឹងស្ដាប់ព្រះធម៌ដោយគោរពទាំងដែលប្រកបដោយអត្តសម្មាបនិធិមានយោនិសោមនសិការៈមានអាសយៈសុទ្ធិគឺអធ្យាស្រ័យបរិសុទ្ធព្រោះមានចិត្តល្អមានប្រយោគៈសុទ្ធិគឺការប្រកបដោយបរិសុទ្ធមានសប្បរិសោបនិស្សយៈនិងបរតោខុសៈជាបតដ្ឋាន
ភាសិតាំងគឺប្រពុតភាសិតដែលបុគ្គលបានដោយកំរដល់ក្រៃលែងទាំងជាពាក្យមានអានិសង្ឃជាអណៃព្រោះទ្រង់សម្ដែងដោយព្រះបញ្ញានិងព្រះករុណាតិគុណគុំគិតច្រឡំថាខ្លួនយើងមិនមានតម្លៃដោយអាស្រ័យមានអ្នកខ្លះមិនបានឃើញតម្លៃរបស់យើងនោះឡើយសទ្ធាក្នុងព្រះរតនត្រ័យសិលជាប្រក្រតីការអប់រំចិត្តចម្រើនបញ្ញាគឺមានតម្លៃដើម្បីរួចផុតចាកទុក្ខទាំងពួងដែលព្រះនិព្វានមិនមានសម្បត្តិអ្វីស្មើឡើយរតនៈគឺប្រធាននេះឯងជារតនៈដ៏ឧត្តម